ហើយក៏មិនដឹងថាកំពូលនៃចិត្តរបស់មនុស្សនៃការលោភនឹងទំហំប៉ុន្មានដែរដោយសារយើងមានធម៌ទេសនានឹងឯងជួយអប់រំឲ្យធ្វើឲ្យមនុស្សកាត់បន្ថយនៅសេចក្តីលោភនឹងចោលខ្លះកំបីនោះច្រើនណាស់ញាតិញោមរឿងលោភនឹងគ្មានមនុស្សប្រុសស្រីបកុលណាមួយដែលកើតឡើងក្នុងលោកនេះមិនចង់បានទេប៉ុន្តែគ្រាន់តែមានអ្នកខ្លះលោភច្រើនអ្នកខ្លះលោភតិចតែប៉ុន្តែបើរឿងថាច្រើនច្រើនមែនតែនអ្នកអត់មានធម៌ណាញាតិញោមច្រើនណាស់លោភនឹងក៏ច្រើនខឹងនឹងក៏ច្រើនវង្វេងនឹងក៏ច្រើនដែរជឿថាមានណាញាតិញោមជឿហ្នឹងហើយមានអ្នកចង់បានអ្នកក្រោតខឹងអ្នកវង្វេងវង្វាន់ស្មារតីវង្វេងអាឡ័យតែចង់បានច្រើនពេកភ្លេចដើម្បីប្រព្រឹត្តនៅបុណ្យក៏មានអាត្មាលើកឡើងបញ្ជាក់សម្រាប់ធម៌ទេសនាវិលីឱកាសនេះមានសម្ដែងពុទ្ធទេសនាជាច្រើនប៉ុន្តែថ្ងៃនេះនឹងដកស្រង់នៅពុទ្ធក្នុងគម្ពីរព្រះសុត្តន្តបិដកខតកនិកាយសតនិបាតបិដកលេខ54ទំព័រ26ដែលព្រះតមានពភៈព្រះអង្គទ្រង់សម្ដែងប្រារព្ធចំពោះកសិភិរទ្វាជៈព្រាហ្មណ៍ហ្នឹងគាត់អ្នកធ្វើស្រែធ្វើស្រែអត់មានពេលតនេទេអ្នកធ្វើស្រែលំបាកជានិច្ចទាំងអ្នកកលទាំងគោទាំងរណាស់ទាំងគ្រាប់ពូជសាប្រុសអញ្ចឹងទៅព្រះតមានពភៈព្រះអង្គឃើញអបនិស័យរបស់កសិភិរទ្វាជៈព្រាហ្មណ៍ហ្នឹងជាអ្នកដល់នៅសោតាវិលីព្រឹកឡើងព្រះអង្គប្រដាប់បាតនឹងជ័យវរនិមន្តទៅកាន់កន្លែងកសិភិរទ្វាជៈនឹងដែលកំពុងតែភ្ជួរស្រែរស់ស្រែសាប្រុសពូជស្រែនៅក្នុងស្រែរបស់គាត់ពេលដែលទៅដល់ទីនោះព្រាហ្មណ៍នឹងឯងទូសួរព្រះអង្គថាផន្តេភកវីបបិទ្ធព្រះដំណៀងប្រភិយដល់ចម្រើនខ្ញុំម្ចាស់អត់មានបាយសម្រាប់ដាក់បាតព្រះអង្គទេអត់មានភោជនាហារសម្រាប់ព្រះអង្គទេព្រោះបាយយ៉ាស់ដែលខ្ញុំម្ចាស់មាននេះភរិយារបស់ខ្ញុំម្ចាស់ទេដែលរៀបចំសម្រាប់ខ្ញុំម្ចាស់ហើយជាស្រេចដូច្នេះខ្ញុំព្រះអង្គមិនអាចដាក់បាតចំពោះព្រះអង្គបានទេណាមួយខ្ញុំព្រះអង្គក៏ហត់នឿយក្នុងការធ្វើស្រែក្នុងការជួរស់នឹងផងតើបានព្រះដ៏មានប្រភិយព្រះអង្គទ្រង់ត្រាស់តបជាមួយនឹងកសិភិរទ្វាជៈព្រាហ្មណ៍ថាមនាលព្រាហ្មណ៍ធ្វើស្រែនឹងលំបាកអីខ្លះថាបើពិតព្រះអង្គដ៏ចម្រើនទី1លំបាករកគ្រាប់ពូជដែលល្អយកមកសាបព្រោះនៅក្នុងស្រែនេះដើម្បីឲ្យគ្រាប់ពូជនោះដុះល្អទី2គឺពិបាកក្នុងដំណក់ទឹកភ្លៀងពេលខ្លះចំខែល្អទៅភ្លៀងពេលខ្លះបែរជាដល់ខែធ្វើស្រែមិនមានដំណក់ទឹកភ្លៀងធ្លាក់ទៅទី3គឺលំបាកដោយនឹមនិងនង្គ័លដល់ខែវេលាធ្វើស្រែធ្វើចំការនឹងគឺខ្ញុំព្រះអង្គពិបាកក្នុងការរកនង្គ័លនិងនឹមដើម្បីយកមករៀបចំទឹមគោទឹមក្របីនឹងមួយទៀតគឺពិបាកនឹងចន្ទុលក្នុងការរៀបចំទុកដាក់ធ្វើស្រែធ្វើចំការនិងនង្គ័លនឹងដូចគ្នាមួយទៀតពិបាករកខ្សែសម្រាប់ញាក់គោនោះឲ្យទៅដើរត្រង់កន្លងឲ្យល្អមួយទៀតគឺពិបាក
នៅការស្វែងរកផាលនិងជន្លួយដើម្បីធ្វើឲ្យនគរនេះមុតស្រួលល្អព្រះដ៏មានពភៈព្រះអង្គបានសន្តាប់នៅពាក្យរបស់កសិភិរទ្វីជ្ជព្រាហ្មណ៍ឲ្យក៏ព្រះដ៏មានពភៈព្រះអង្គត្រាស់តបជាមួយព្រាហ្មណ៍ថាមនាលព្រាហ្មណ៍តថាគតសពថ្ងៃហ្នឹងជួរស់ដែរតាព្រះអង្គជួរដែរតាញាតិញោមញោមចាំស្ដាប់ណាញោមណាណងឯងស្ដាប់តាន់ណាតាន់បើតាន់អីទេនៅល្អដែរណាតែអត់តាន់មិនតាន់ល្អតោះលហើយព្រះអង្គប្រាប់ថាមនាលព្រាមតថាគតនឹងសពថ្ងៃហ្នឹងជួរស់ដូចព្រាមអញ្ចឹងដែរធ្វើស្រែដូចព្រាមអញ្ចឹងដែរតើបានព្រះអង្គរៀបរាប់ធ្វើស្រែនឹងចេះធ្វើស្រែនឹងចុះព្រាមថាព្រះអង្គខ្ញុំម្ចាស់ម្ដាលឃើញសាវកឬក៏សាមណៈរបស់ព្រះអង្គមួយណាដែលមានស្រែធ្វើសោះហេតុអីក៏ព្រះអង្គថាព្រះអង្គធ្វើស្រែដែរថាមនាលព្រាមតថាគតសពថ្ងៃហ្នឹងធ្វើស្រែហ្នឹងមិនមែនដូចព្រាមទេណាព្រាមធ្វើហើយបានស្រូវមកបានរបស់របរមកព្រាមប្រមូលទុកពេលដែលអស់របស់របរអស់គ្រាប់ពូជហ្នឹងទៀតអស់ពូជស្រូវហ្នឹងទៀតព្រាមត្រូវធ្វើសាថ្មីតថាគតធ្វើហើយលែងធ្វើម្ដងទៀតដែរញាតិញោមឯងកាន់ធ្វើតែម្ដងតែញាតិញោមលែងធ្វើទៀតដែរព្រះអង្គលោកបានបច្ចៈនៃសេចក្តីនឹងសម្រាប់ព្រាមតាមនាលព្រាមតថាគតស្វែងរកគ្រាប់ពូជមកហើយគឺសទ្ធាណែញាតិញោមឯងពូជព្រះអង្គសទ្ធាញាតិញោមសាបព្រោះហើយព្រះអង្គលោកត្រង់ត្រាស់ទៀតថាដំណាក់នៃទឹកភ្លៀងគឺតបៈធររបស់តថាគតមានហើយប្រាជ្ញារបស់តថាគតគឺជានឹមនិងនង្គ័លប្រាជ្ញាព្រះអង្គណាញាតិញោមជានឹមនិងនង្គ័លចំណែកចន្ទុលគឺព្រះតថាគតនេះមានហិរិជាស្រេចហើយខ្សែសម្រាប់ញាក់គោគឺតថាគតមានចិត្តជាស្រេចហើយសតិគឺជាផាលនិងចន្លួយគឺសតិនេះឯងតថាគតមានហើយនៅតែព្រាមទេព្រាមធ្វើរាល់ឆ្នាំតថាគតធ្វើតែម្ដងលែងធ្វើហើយស្ដាប់តើអានទេញាតិញោមតើអានទេយ៉ាងណាអញ្ចឹងព្រះសម្មាសម្ពុទ្ធអាឃើញធម៌នឹងព្រោះស្ដាប់ញាតិញោមដែលសម្រាប់ញាតិញោមដែលមិនសូវចេះធម៌នឹងអាចស្ដាប់ហើយពិចារណានៃនឹងបានបើញាតិញោមដែលគាត់ចេះចាំធម៌ច្រើនហើយនឹងគាត់រឹតរឹងតែចម្រើនប្រាជ្ញារបស់គាត់ទៅទៀតតែយើងណាញាតិញោមយើងនឹងមិនសូវចេះធម៌ណាញាតិញោមណាអញ្ចឹងស្ដាប់នៃនឹងញាតិញោមពិចារណាព្រះអង្គថាសទ្ធាគឺជាពូជឥឡូវនឹងកំពុងតែបណ្ដោះសទ្ធាមែនទេញាតិញោមកំពុងបណ្ដោះសទ្ធាអត់ណងហើយព្រះអង្គបណ្ដោះហើយហើយព្រះអង្គសាបព្រោះហើយណាញាតិញោមស្រែរបស់ព្រះអង្គគឺព្រះនិព្វានគ្មានទៀតទេញាតិញោមនឹងព្រះអង្គសាបព្រោះពូជហើយយើងអត់ទាន់មានពូជញាតិញោមឥឡូវនឹងកំពុងតែស្វែងរកគ្រាប់ពូជណាញោមណាញោមណាកំពុងស្វែងរកគ្រាប់ពូជយើងហ្នឹងឥឡូវហ្នឹងបានពូជហើយពូជគឺសទ្ធាសទ្ធាហ្នឹងគឺជាពូជដ៏ល្អប្រសើរសទ្ធាពីជាំសទ្ធាហ្នឹងគឺជាពូជសម្រាប់សាបព្រោះនៅក្នុងស្រែស្វែងរកនៅស្រែអីស្រែហ្នឹងគឺជាស្រែបុណ្យមែនទេញាតិញោមស្រែបុណ្យនៅឯណាស្រែបុណ្យនៅអូឡាំពិកអីស្រែបុណ្យនៅផ្សារថ្មីឯនៅទួលតពុងណាញាតិញោមស្រែបុណ្យហ្នឹងព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាបញ្ញាខេតាំងលោកាសៈឬក៏សង្ឃោលោកេសុខេតាំងវៈព្រះសង្ឃនេះគឺជាស្រែបុណ្យ
ផ្ដល់នៅសេចក្តីសុខសម្រាប់សត្វលោកណាញាតិញោមអញ្ចឹងប្រសងស្រែបុណ្យណាញាតិញោមបើស្វែងរកស្រែបុណ្យហើយឥឡូវហ្នឹងរកពូជមកសាព្រោះស្រែបុណ្យនេះអត់ដូចគេទេញាតិញោមអត់ដូចស្រែញាតិញោមធ្លាប់ធ្វើជាពិសេសកសិភារទ្វាជាព្រាមហ្នឹងស្រែរបស់គាត់តើគាត់ខំខ្លួនឯងទៀតខំអើយខំដាក់ស្ទូងហើយបោចស្មៅណាញាតិញោមបោចស្មៅហើយបោះពូជនឹងទៅហើយនៅធ្វើដាក់ទឹកបញ្ចូលទឹកបញ្ចេញទឹកទៀតប៉ុន្តែស្រែគឺបញ្ញខេតនេះអត់ឲ្យញាតិញោមពិបាកទេដាក់ទៅពូជទៅដោះហើយញាតិញោមឲ្យតែប្រកែដាក់ពូជណាញោមណាណាញោមឲ្យតែញោមដាក់ពូជដឹងទៅដោះជាពិសេសខ្លះគាត់និយាយថាអញ្ចេះដូចកូនបញ្ញខេតណាគឺប្រសងស្រែបុណ្យឥឡូវពិបាករោណាណាព្រោះស្រែបុណ្យឥឡូវដោះសើស្មៅបបាក់ណាស់មិនដូចលោកវត្តនេះលោកវត្តនោះល្អជាងអាហ្នឹងជារឿងរបស់លោកតែញាតិញោមមែនទេជារឿងរបស់លោកលោកអាក្រក់លោកល្អជារឿងរបស់លោកសំខាន់ញោមមែនទេយកពូជទៅសាព្រោះជាសទ្ធាហ្នឹងសាព្រោះទៅពូជហ្នឹងហើយញោមមិនមែនសាព្រោះតែស្រែមួយឯណាញោមតែខ្ញុំព្រះអង្គសូមសាព្រោះនៅពូជគឺសទ្ធានេះចំពោះសង់ទូទៅបានន័យថាចំពោះស្រែបន់ទូទៅណាញាតិញោមណាបើសាព្រោះតែមកស្រែអាចស្មៅដោះអត់ល្អណាស់ញាតិញោមប៉ិនញោមមានសាព្រោះពូជមកស្រែណាញោមដាក់មកថ្នាលហ្នឹងមកស្រែហ្នឹងដូចរាប់ម៉ឺនហិកតាណាស់ញាតិញោមណាសង់នៅក្នុងកម្ពុជាក៏សង់សង់នៅថៃក៏សង់នៅសរីលង្កានៅឥណ្ឌានៅភូមានៅឯណានៃជប៉ុនអីហ្នឹងសិតតែសង់អញ្ចឹងញោមសាព្រោះស្រែអស់រាប់ម៉ឺនស្រែណាស់ញាតិញោមរឿងអីដែលថាមិនប៉ះស្រែល្អណាស់ញាតិញោមណាកុំឲ្យតែញោមសាព្រោះប៉ះស្រែតែមួយប៉ះស្រែតែមួយព្រះអង្គសំដែងថាបាទដឹកបុគ្គលិកទានដែលលើហ៎បាទដឹកបុគ្គលិកទានធ្វើរើសបុគ្គលរើសបុគ្គលចំបុគ្គលខ្លះស្រែអត់មានជាតិអត់មានទឹកផងស្រែនឹងគោកមកដែលបាក់ជីផងដោះសិតតែស្មៅឡើងមកអញ្ចឹងញោមទៅសាព្រោះពូជនៅទីហ្នឹងអត់ដោះទេណាញោមណានៃហ្នឹងចង់បញ្ជាក់ញោមថាបាញោមសាព្រោះពុយគឺសទ្ធាសាព្រោះទៅក្នុងស្រែដ៏ច្រើនគឺព្រះសង្ឃសង្ឃេហសៈតេមៈដែលវេសង្ឃេហសៈគឺដើម្បីសង្ឃតេមៈគឺប្រកេនណាញាតិញោមបាទប៉ិនក្មេងៗគេថាតេមៈហ្នឹងប្រែមកតតៈមេណាញាតិញោមដឹងហ៎ប៉ិនយើងហ្នឹងពាក្យថាតេមៈគឺប្រែមកតប្រកេនណាញាតិញោមថ្មធ្លាប់ទេអញ្ចឹងក្មេងៗគេថាមែនទេរីកូនតៈមេទេតេមៈហ្នឹងអាហ្នឹងវាជារឿងរបស់ក្មេងទៅតែថ្មចង់បញ្ជាក់ប្រាប់ញាតិញោមថាឥឡូវហ្នឹងបណ្ដោះនៅពូជគឺសទ្ធាសទ្ធាប្រែមកថាម៉េចញាតិញោមប្រែមកថាការជឿជឿជាក់ជឿសុខជឿទៅលើអីបើយើងសាព្រោះហ្នឹងជឿលើអីមិនជឿលើអតិទេពទេណាញាតិញោមហើយមិនមែនជឿទៅលើព្រះព្រះឯណាអូយបបាក់មែនទេព្រះសន្ធិដ្ឋនឹងច្រើនណាញាតិញោមមិនសទ្ធាអញ្ចឹងទេណាញាតិញោមសទ្ធាហ្នឹងគេហៅតែសទ្ធាចៃដន្យសទ្ធាហ្នឹងសទ្ធាចៃដន្យសទ្ធាសទ្ធាញាក់តើសទ្ធាលឺម្ដងម្កាលហើយទៅសទ្ធាប្រទេសឯណាឃើញឯហ្នឹងມັນល្អទេញាតិញោមសទ្ធាដែលគេមកកេះជឿទៅគឺសទ្ធាអត់ល្អសទ្ធាដែលល្អព្រះដ៏មានវិភាកព្រះអង្គសំដែងមាន4យ៉ាងទី1កម្មសទ្ធាកម្មសទ្ធានឹងឯងគឺជឿកម្មទី2វិបាកសទ្ធាជឿផលទី3កម្មសកតាសទ្ធា
ជឿកម្មនិងផលរបស់កម្មទី4តថាគតពោធិសទ្ធាជឿការត្រាស់ដឹងរបស់ព្រះតថាគតគឺព្រះសម្មាសម្ពុទ្ធនៃយើងនឹងគឺសទ្ធាសាព្រោះម្ចាស់បនថ្ងៃនឹងដែលធ្វើបនបច្ច័យ4ចម្រើនបជនជូនចំពោះបាសិកាកុងពៅដែលធ្វើឡើងកើតដល់អ្នកម្ដាយជាទីស្រឡាញ់អតិថិដល់លោកឪពុកជាទីនឹករលឹកសម្រាប់គាត់ដែលជាអ្នកមានគុណលើគាត់បានបើអត់ពូជសទ្ធានឹងធ្វើអត់កើតទេណាញោមមែនទេញោមញោមចាស់បនមួយណាហ្នឹងហើយបើញោមអត់មានសទ្ធានឹងញោមធ្វើមិនកើតទេមែនទេញោមដោយសារមានសទ្ធានឹងគឺជាពូជសម្រាប់ផ្ដើមឡើងមកនៅបនថ្ងៃហ្នឹងហើយធ្វើល្អត្រង់ថាញោមបានចែកបនណោះញាតិញោមអញ្ជើញមកហ្នឹងចែកបនដល់គាត់ហើយគាត់បានចំណែកបនអំពីញាតិញោមគឺធម្មទានណាញាតិញោមណោះដល់យកទៅចាក់ប៉ុស្តិ៍រដ្ឋយោហ្នឹងគេស្ដាប់ម្ដងទៀតបនបានម្ដងទៀតណាញាតិញោមមែនទេអ្នកដែលស្ដាប់ទៅហ្នឹងខ្លះសសពះប្រណមណាញាតិញោមសពះរដ្ឋយោហ្នឹងប្រណមអើយប្រណមលោកប៉ាឡោទេហើយប៉ណ្ណមហ្នឹងហើយអញ្ចឹងពេលដែលស្ដាប់តាមវត្ថុចប់ហ្នឹងគាត់សាធុយកហ្នឹងញោមហ្នឹងកំពុងតែចែកបន់ចំពោះអ្នកដែលស្ដាប់នឹងទៀតដែរអញ្ចឹងពេលដែលយើងមានសទ្ធានឹងឯងសទ្ធាជាពូជសទ្ធានឹងឯងជឿកម្មនិងជឿផលរបស់កម្មជឿពាក្យពេចន៍ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនេះក៏កំពុងតែសាព្រោះនៅពូជដែលបង្កើតឡើងនៅបុណ្យនីវលីអាកាសនេះចំពោះស្រែណាញោមនិមន្តមកសង់មកស្រែណាកុំធ្វើស្រែតែមួយញាតិញោមធ្វើស្រែទាំងអស់ឲ្យតែតាំងចិត្តតែធ្វើក្នុងស្រែទាំងអស់កុំថាស្រែវត្តនេះស្រែវត្តនោះស្រែបនលោកនេះលោកនោះមិនអត់ទេគឺធ្វើជាមួយនឹងព្រះសង្ឃនេះសទ្ធាជាពូជញាតិញោមព្រះអង្គលោកសម្ដែងជាមួយកសិភារទ្វាជាព្រាមតែសទ្ធាហ្នឹងគឺជាពូជដ៏របស់តថាគតមានហើយហើយព្រះអង្គសម្ដែងទៀតតបធគឺជាភ្លៀងដំណក់ទឹកភ្លៀងព្រះដ៏មានពភៈអត់រងចាំទឹកភ្លៀងទេធ្វើស្រែរបស់លោកណាអត់ចាំទឹកភ្លៀងព្រោះលោកលែងត្រូវការទឹកភ្លៀងទៀតហើយក្នុងន័យនោះមិនមែនបានន័យថាមិនឲ្យមានទឹកភ្លៀងទេបានន័យថាព្រះអង្គមិនរងចាំដូចអ្នកធ្វើស្រែបង្វាស់ជាមួយមេឃហ្នឹងញាតិញោមធ្វើស្រែប្រចាំនឹងមេឃភ្លៀងមកបានទៅមេឃអត់ភ្លៀងក៏ងាប់សន្ទូងអស់ទៅធ្វើស្រែបង្វាស់ទឹកអត់ទឹកក៏អត់កើតទៅចំណែកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គថាដុតចោលឡាយកទឹកមកសម្រាប់ឯងតែមកអត់មានចាំបាច់ចាំអ្នកណាចាំភ្លៀងទេគឺធ្វើតបៈហ្នឹងប្រែមកថាដុតកំឡោចទឹកភ្លៀងហ្នឹងឯងព្រះអង្គលើកត្រង់ប្រៀបធៀបក្នុងន័យថាទឹកភ្លៀងនេះឯងបីដូចជាការធ្លាក់ចុះម្ដងមានម្ដងបានដូចជាវេទនាដែលយើងត្រូវសោយញាតិញោមវេទនាម្ដងសោយជាសុខម្ដងសោយជាទុក្ខម្ដងបានសុខមកអទៅម្ដងបានមកមិនសូវសមរម្យទៅពិបាកចិត្តទៅណាញាតិញោមសោកណាស់អញ្ចឹងមិនអញ្ចឹងថ្ងៃខ្លះទៅកូនត្រឹមត្រូវទៅសប្បាយចិត្តទៅកូនគេមិនត្រឹមត្រូវនឹងឯងនឹងតូចចិត្តទៅណាញោមណាណាញោមណាតូចចិត្តទៅពេលខ្លះប្រាថ្នារបស់ចង់បានរបស់នឹងបានមកសប្បាយចិត្តទៅដូចយើងធ្វើស្រែអញ្ចឹងមានភ្លៀងមកច្រើនញញឹមទុកទៅអត់ភ្លៀងមុខកញ្ញើទៅណាញោមណាណាញោមណាបេតនីហ្នឹងអញ្ចឹងឯងដំណាក់ទឹកភ្លៀងព្រះអង្គប្រៀបធៀបនៃហ្នឹងថាដូចជាវេទនីដែលត្រូវបានដែលត្រូវអត់ព្រះអង្គលោកដុតចោលបាត់តបៈហ្នឹងប្រែមកថាដុតកំឡោចកំឡោចនៅអីដុតកំឡោចនៅសុខហើយនឹងទុកហ្នឹងណាញាតិញោម
ម្ដងមានម្ដងបានម្ដងអត់ហ្នឹងណាសុខហ្នឹងគេហៅថាសុខក្នុងវត្តដាក់គៀមនីកុសលសុខសតថ្ងៃហ្នឹងញាតិញោមសុខក្នុងវត្តដាក់គៀមនីកុសលម្ដងបានសុខមិនមែនសុខក្នុងវិវត្តដាក់គៀមនីកុសលទេសុខក្នុងវិវត្តដាក់គៀមនីកុសលសុខរហូតញាតិញោមអត់មានទុកទេតែយើងពេលហ្នឹងសុខក្នុងវត្តដាក់គៀមនីកុសលពេលនេះបានសុខថ្ងៃក្រោយមិនសូវសុខណាញាតិញោមពេលនេះជួបជុំថ្ងៃក្រោយប្រាត់ប្រាស់គ្នាអស់ណាញោមណាឥឡូវញោមអង្គុយស្ដាប់ធម៌ទាំងអស់ហ្នឹងជាមួយអាត្មាសម្ដែងជាមួយបងអាចារ្យអីហ្នឹងអង្គុយហ្នឹងចាំមើល20ឆ្នាំក្រោយនៅជុំគ្នាទៀតទេអត់ទេណាញោមណាហ្នឹងសភាវៈវាមិនទៀងអញ្ចឹងណាញាតិញោមម្ដងចេះម្ដងចោះអញ្ចឹងញោមប្រឹងប្រើតបៈនេះដើម្បីដុតកំឡោចតបៈធម៌ជាពិសេសព្រះអង្គលោកត្រង់ត្រាស់សម្ដែងថាខន្តិធិរសៈលង្ការោខន្តិតបោតបសេណោឃើញទេខន្តិបលាំងវយៈតៃណខន្តិហេតាំងសុខាវហាខន្តិក៏ជាតបៈធមួយដែរញាតិញោមឃើញទេខន្តិជាតបៈធបត់កំឡោចនឹងដែរអញ្ចឹងបើមានខន្តិហ្នឹងក៏ជាតបៈធអត់ធ្មត់អត់ទ្រាំស៊ូទ្រាំញាតិញោមញោមតម្រាំបានកើតមកដល់ពេលនេះពិបាកណាស់ញោមឯងឆ្លងកាត់ពីកន្លែងទុកកន្លែងសុខអូយវេទនាមែនតើណាស់ញោមបើញោមអាយុច្រើនអញ្ចឹងពិបាកច្រើនជាអាត្មាអាត្មាទំពោកឡើងថ្ងៃនោះមិញមិនទាន់សូវពិបាកដូចញាតញោមច្រើនទេតែញោមនឹងឆ្លងកាត់វាលវដ្តសង្សារឆ្លងកាត់ភាពជាមនុស្សតាំងពីវ័យកុមារភាពរហូតមកដល់ពេលឥឡូវហ្នឹងស្មានតែអ្នកម្នាក់ម្នាក់ហ្នឹងអត់មានទុកញាតញោមណាស់ណាស់ញោមក្រោយបើសិនជាយើងកើតមកសុខសេរីនោះគ្មានទេញាតិញោមអ្វីដែលប្រកាសលើលោកនេះលើលោកហ្នឹងមិនមែនលើអាត្មាទេណាលើពិភពលោកនេះណាញាតិញោមអត់មានប្រកាសសម្រាប់យើងទេថ្ងៃនេះសប្បាយចិត្តថ្ងៃស្អែកមិនដឹងយ៉ាងណាថ្ងៃនេះជួបជុំគ្នាថ្ងៃស្អែកស្លាប់ក៏មានថ្ងៃនេះប្តីជួបប្រពន្ធជួបប្តីថ្ងៃស្អែកប្តីលែងប្រពន្ធលែងប្តីថ្ងៃនេះម្ដាយនៅជាមួយកូនកូននៅជាមួយម្ដាយថ្ងៃស្អែកម្ដាយព្រាត់កូនកូនក៏ព្រាត់ម្ដាយវាអត់ប្រកបអញ្ចឹងញាតិញោមអញ្ចឹងយើងប្រើសតិបញ្ញានេះយកមកត្រេះរិះហើយពិចារណាឲ្យដល់ដើម្បីដុតកំឡោចនៅអំពើអកុសលចោលតបៈនឹងដុតចោលញាតិញោមដុតចោលញាតិញោមកុំទុកដុតចោលចុះធម៌នឹងគឺតបៈនឹងគឺជាទឹកភ្លៀងដើម្បីលាងជម្រះចេញនៅអំពើអកុសលផ្សេងផ្សេងអាហ្នឹងយើងដីមួយទៀតយើងថាអញ្ចេះចាស់ថាតបៈធម៌នេះគឺជាទឹកភ្លៀងដ៏ត្រជាក់ដើម្បីជម្រះនៅរុក្ខជាតិទាំងឡាយដែលកំពុងតែរុក្ខជាតិមានស្លឹកប្រឡាក់ដោយធូលីដីពេលត្រូវដំណាក់ទឹកភ្លៀងតើរុក្ខជាតិនោះស្រស់យ៉ាងណាតបៈធម៌គឺជាទឹកភ្លៀងក៏ស្រស់យ៉ាងនោះអាហ្នឹងនៃមួយទៀតណាញាតិញោមនៃដែលតបៈដូចជាទឹកភ្លៀងឬក៏ព្រះសម្មាសម្ពុទ្ធតបៈនេះកាត់ចេញនៅទឹកភ្លៀងក៏បានឬក៏តបៈធរនេះជាទឹកភ្លៀងជំរះញាតិញោមទៅពេលភ្លៀងហើយមេឃស្រឡះញាតិញោមណាភ្លៀងហើយមេឃស្រឡះអាកាសធាតុស្ងប់រម្ងាប់សរុបកិច្ចព្រៃភ្នំមโนរម្យក៏ជាទីស្រស់បំប្រងដែលត្រូវដំណក់ទឹកភ្លៀងពេលនោះរុក្ខជាតិទាំងឡាយស្លឹកទាំងឡាយដែលត្រូវធូលីដីធ្លាក់ចំមកលើស្លឹកឈើនោះត្រូវដំណក់ទឹកភ្លៀងជ្រះទៅវិញយ៉ាងល្អប្រសើរយ៉ាងណាតបៈនេះជំរះនៅធូលីដីធូលីក្នុងចិត្តទៀតឃើញទេ
ក្នុងចិត្តយើងមានធូលីដឹងឯញាតិញោមដឹងខ្លួនឯងមានធូលីឯធូលីរាគៈធូលីតោសៈធូលីមោហៈហ្នឹងអូយប្រឡាក់មែនតើណាញោមណាឥឡូវនឹងឲ្យដំណក់ទឹកភ្លៀងគឺតបៈនេះដើម្បីទៅជំរះនៅចិត្តរបស់ញាតិញោមឲ្យជ្រះធូលីដីណាញាតិញោមនៃមួយទៀតព្រះអង្គប្រៀបធៀបអញ្ចឹងព្រះអង្គប្រៀបធៀបថាមេឃដែលរៀបនឹងបង្អោទឹកភ្លៀងគឺជាពុទ្ធរតនៈដំណក់ទឹកភ្លៀងធ្លាក់មកគឺជាធម្មរតនៈចំណែកព្រះសង្ឃរតនៈនិងបរិស័ទ៣ដូចជារុក្ខជាតិដែលត្រូវដំណក់ទឹកភ្លៀងជ្រះធូលីដីយើងសត្វថ្ងៃហ្នឹងយើងជាព្រះសង្ឃយើងជាសាវកញោមជាបរិស័ទហ្នឹងកំពុងតែទទួលដំណក់ទឹកភ្លៀងគឺអីគឺព្រះធម៌ណាញាតិញោមណាណាញោមណាគឺព្រះធម៌ឥឡូវហ្នឹងដំណក់ទឹកភ្លៀងធ្លាក់មកហើយតាធ្លាក់ហើយបណ្ដៃញោមហ្នឹងទឹកភ្លៀងធ្លាក់មកហើយខ្លាចតែញោមហ្នឹងមិនចង់ឲ្យត្រូវទឹកភ្លៀងតាហើយតាមមិនត្រូវមើលតាមផ្លូវលំឃើញធូលីដីប្រឡាក់ស្លឹកឈើប្របាក់មើលហ៎ដូចវាមិនមែនស្លឹកឈើណាញាតិញោមអញ្ចឹងបើត្រូវទឹកភ្លៀងហ្នឹងគឺជ្រះស្រឡះព្រះសម្មាសម្ពុទ្ធគឺព្រះពុទ្ធរតនៈ៣ដូចជាមេឃដែលបង្អោននៅទឹកភ្លៀងចោះមកព្រះធម៌៣ដូចជាដំណក់ទឹកភ្លៀងឯព្រះសង្ឃនិងសាវក៣ដូចជារុក្ខជាតិទាំងឡាយដែលទទួលដំណក់ទឹកភ្លៀងជ្រះនៅធូលីដីព្រះអង្គជាអ្នកបង្អោននៅភ្លៀងបានន័យថាព្រះអង្គអ្នកស្វែងរកធម៌មែនទេញាតិញោមស្វែងរកធម៌ឃើញហើយព្រះអង្គសំដែងធម៌មកហ្នឹងបានន័យថាបង្អោននៅទឹកភ្លៀងគឺបង្អោនទុកប្រោះទុកប្រទានទុកនៅធម៌យើងអត់ធាត់បានជួបព្រះអង្គមែនញាតិញោមបានមានផាត់បានជួបធរព្រះអង្គបើអត់ធរព្រះអង្គស្ដាប់យើងឥឡូវមិនដឹងយ៉ាងណាទេណាញោមណាតាំងស្រួលយើងទៅអរគុណព្រះពេញទឹកពេញដីមិនដឹងថាធរព្រះអង្គយ៉ាងណាណាញាតិញោមសំនាងបានកើតជួបធរព្រះណាញោមណាសំនាងថ្មអីបើសិនជាអត់ជួបធរព្រះមិនដឹងទេរបស់សាសនាណាពងទេមិនស្រួលឯញាតិញោមប៉ិនដឹងធររបស់សាសនាណាប៉ុន្តែបានជួបព្រះយល់ធរព្រះពុទ្ធជាម្ចាស់នៃយើងគឺជាដំណក់ទឹកភ្លៀងដ៏ស្រស់ត្រកាលណាញាតិញោមណានឹងឯងតបៈធរជាដំណក់ទឹកភ្លៀងញាតិញោមដុតកំឡោចនៅអីដុតកំឡោចនៅបាបបាបនឹងមុខយ៉ាងម៉េចបាបកើតមានបុគ្គលណាបុគ្គលនោះមុខអាក្រក់ណាញោមណាជឿតែអញ្ចឹងឯងបុគ្គលមានបុណ្យមុខស្អាតបុគ្គលអត់បុណ្យមុខកក្រិចណងឯងមុខប្របាក់មើលមុខមើលទៅដូចមិនសមអញ្ចឹងយើងនឹងឯងសុខចិត្តឲ្យបុគ្គលដែលជាអ្នកសម្បូរដោយបុណ្យតាំងលោកប្រៀបធៀបនៃនឹងទៀតមានប្រាជ្ញាគឺជានិមជានង្គ័លមានប្រាជ្ញានឹងជានិមជានង្គ័លនិមឯនង្គ័លនង្គ័លបើអត់និមបានឲ្យទឹមកោណាញោមណាមែនមែនបើសិនជាមានតំណឹមអត់នង្គ័លគោទឹមតំណឹមបាននង្គ័លឯណាសម្រាប់ជួណាញាតិញោមបានយើងឯណាដើរតាមនង្គ័លទៅណាញាតិញោមណាអញ្ចឹងនឹមឯនង្គ័លនេះជាប្រាជ្ញាមនុស្សនឹងចេះកែច្នៃផែនពោសធាដើម្បីកែច្នៃនៅដីនោះយកមកសាព្រោះពូជពូជគឺក្របពូជស្រូវណាដើម្បីយកផលពីដីនឹងយើងអ្នកកែច្នៃឯញាតិញោមមែនដោយសារមនុស្សមានបញ្ញាជាអ្នកកែច្នៃធ្វើនង្គ័លធ្វើនឹមហ្នឹងទឹមគោទឹមក្របីដើម្បីអូសនង្គ័លអូសរណោះសម្រាប់យើងប្រកបអាជីវកម្មរកទទួលទានយ៉ាងណាមិញយើងមានបញ្ញាប្រាជ្ញាយើងហ្នឹង
បីដូចជានឹងគាត់ជានឹមជានឹងគាត់ដើម្បីយើងជួរស់យកនៅចំណែកនៃការប្រើប្រាស់បានពោលគឺអ្វីញាតិញោមបញ្ញារកនៅសេចក្តីសុខសម្រាប់ខ្លួនបញ្ញាប្រសើរបំផុតសម្រាប់បុគ្គលដែលជាអ្នកសម្បូរដោយបញ្ញាបញ្ញានេះកើតមានបុគ្គលណាបុគ្គលនោះអត់ល្ងង់ទេបុគ្គលនោះអត់ឆោតទេបុគ្គលនោះអត់ជឿគេងាយទេបុគ្គលនោះអាចនឹងគិតស្វែងយល់រកនៅសេចក្តីសុខសេចក្តីចម្រើនបានដោយខ្លួនឯងញាតិញោមបញ្ញានឹងប្រសើរអញ្ចឹងណាញាតិញោមបញ្ញានិងប្រាជ្ញានឹងដូចគ្នាញាតិញោមប្រាជ្ញាគំនិតឆ្លៀសវៃប្រាជ្ញាការយល់ការដឹងទុកដូចជានឹមនឹងនឹងគាត់ដែលអាចកែឆ្នៃដីនឹងដើម្បីជួបានដើម្បីសាព្រោះពូជបានយើងនឹងមានប្រាជ្ញានឹងចេះកែឆ្នៃនៅអវ័យដែលជារបស់ដ៏ល្អកែឆ្នៃខ្លួនឯងញាតិញោមកែឆ្នៃក្នុងនៃនឹងកែឆ្នៃខ្លួនឯងកើតមកបានជាមនុស្សហើយញាតិញោមមកចេះកែឆ្នៃដើម្បីរស់នៅឲ្យត្រូវរស់នៅឲ្យល្អកុំឲ្យមានទោសកុំឲ្យមានបីរវាងគ្នានឹងគ្នាណាញាតិញោមបានជាមនុស្សមិនមែនស្រួលឯណាញាតិញោមបានជាមនុស្សនឹងមិនមែនស្រួលទេពិបាកវេទនាណាស់ញាតិញោមម៉ែចាំបើយើងបានមកជាមនុស្សហើយយើងមិនគាត់បីឡើយណាប្រព្រឹត្តខ្លួនឯងទៅជាអត់បានការអត់បានប្រយោជន៍ណាស់ញាតិញោមណាណាញោមណាណាងឯងបញ្ញាបីដូចជានឹមនឹងនង្គ័លពុះពៀគ្រប់ឧបសគ្គដីយ៉ាងម៉េចគោយ៉ាងម៉េចក៏វាត្រូវដែរណាញាតិញោមនឹមនឹងនង្គ័លហ្នឹងដើម្បីក៏រកកន្លែងណាបង្កើនភោគផលបានធ្វើដីនោះឲ្យល្អសាព្រោះពូជបានយើងមានប្រាជ្ញាដើម្បីធ្វើនៅខ្លួនឯងជាទីពឹងសំណាក់អាស្រ័យសម្រាប់ខ្លួនឯងនិងជាទីពឹងទីសំណាក់អាស្រ័យសម្រាប់អ្នកដទៃបានលោកប្រៀបធៀបទៀតតហិរិសេចក្តីខ្មាស់បាបគឺជាចន្ទលចន្ទលនង្គ័លចន្ទលនឹមចន្ទលទាំងអស់ដែលយើងដាក់ទល់វាឡើងញាតិញោមហេរិនេះសេចក្តីខ្មាស់បាបគឺជាចន្ទលជាកម្លាំងនៃចិត្តជាកម្លាំងនៃខ្លួនឯងយើងរកដួលមានចន្ទលនង្គ័លរកដួលមានចន្ទលដាក់ចង់ដាក់នឹមដាក់នង្គ័លយើងមានឈើចន្ទលសម្រាប់ទល់អត់មានគោណាពេលដែលអត់គោអត់អីខ្ញុំដាក់ឃើញគេដាក់ទល់ហ្នឹងញាតិញោមណាគេទល់នឹមទល់នង្គ័លហ្នឹងឲ្យបានជាប់មកមានរនាស់មានអីហ្នឹងឃើញគេទឹមកន្លែងដាក់នឹមហ្នឹងគេដាក់ទឹកជាប់បើប្រគៀបហ្នឹងទៅឃើញទេប៉ុន្តែមនុស្សយើងដូចគ្នាពេលយើងមានចិត្តសទ្ធាបនកុសលហើយមានហិរិជាចន្ទលការពារផងហិរិប្រែថាម៉េចញាតិញោមញោមអើយខ្មាស់បាបញោមណាហ្នឹងហើយមានហិរិគឺខ្មាស់បាបនឹងជាចន្ទលទល់ញាតិញោមពេលដែលញោមប្រងធ្វើបាបឲ្យខ្ញុំម៉ែសក់ស្កូវមួយមួយឲ្យតាណាចឹងទល់ញាតិញោមទល់ញោមថាកុំធ្វើស្កូវឲ្យតាទ្រាំសិនទៅបើឥឡូវធ្វើខ្លាចក្មេងគេថាអើយីយាយចំណាស់នឹងឯងនៅធ្វើបាបណាញាតិញោមណាទល់អញ្ចឹងឯងទល់អាការខ្មាស់បាបនឹងឡើងមកវិញបើសិនជាមនុស្សអត់ខ្មាស់បាបញាតិញោមមនុស្សចំណាស់ម៉ានក្តីមនុស្សវ័យប៉ុន្មានក្តីធ្វើអំពើបាបអត់មានញញើតអត់មានខ្លាចដៃទេរាល់ថ្ងៃដោយសារខ្មាស់បាបតារាល់ថ្ងៃដោយសារខ្មាស់គេខ្មាស់ខ្លួនឯងតាចេះខ្មាស់នឹងតាបានចេះរកបន់ណាញោមណាណាញោមចេះខ្មាស់គេនឹងតាបានចេះមករកបន់ណាបើសិនជាអត់ខ្មាស់គេចាំតែមកតាណាញោមណាដោយសារខ្មាស់គេខ្ញុំម៉ៃខ្ញុំចាស់ហើយតាខ្ញុំនឹងឯង
បើនិយាយពីស្បែកវិញសើចមកភ្លីនឹងប្រមាណរយភ្នត់ណាញោមណាដែលសាខ្មាស់គេអញ្ចឹងតាបានខំមកហ្នឹងមានហេរិញាតញោមពិចារណាវៃពិចារណាជាតិណាជាតិតੰបច្ចវេកខិតធ្វាពិចារណាជាតិវៈយ៉ាងបច្ចវេកខិតធ្វាពិចារណាវៃសុរៈភាវៈបច្ចវេកខិតធ្វាពិចារណាខ្លួនឯងជាអ្នកឃ្លាវខ្លាមពហុសច្ចំបច្ចវេកខិតធ្វាពិចារណាខ្លួនឯងជាអ្នកពហុសោតចេះដឹងណាញាតញោមបានពិចារណានឹងហើយបានខំទប់ខំប្រឹងខំខ្មាស់អៀននឹងមករកបនបាននឹងកំបីនោះមិនដឹងយ៉ាងណាណាយាយណោកំបីមិនដឹងយ៉ាងណាកំបីថ្មនឹងមិនដឹងអស់ទាស់យ៉ាងណាអត់ដែលបានស្គាល់ធម៌ទេសនាមិនដែលបានស្គាល់បនមិនដែលចេះស្ដាប់ធម៌អាឡ័យតែសបាយមានច្រើនណាស់ញាតិញោមតិចថាយើងឃើញគ្នាយើងប៉ុណ្ណឹងអូចាស់ចាស់ឥឡូវសិនអ្នកធ្វើមានចាស់ខ្លះអត់ចេះធ្វើបន់ក៏មានដែរចាស់ខ្លះអូចង់ងាប់មិនមកផងញោមណាដែរឃើញហ៎អូយបើតាមស្រុកស្រែច្រើនណាស់ខ្លះទៅអូផងទៅទៀងផងទៅសុំសិលគេអានេះអត់តាន់ទៅចាំមើលថ្ងៃសិលក្រោយទៅចាំទៅសិលនេះដូចមិនតាន់ទៅឯងថ្ងៃសិលក្រោយទៅអូទេចាំថ្ងៃសិលក្រោយទៀតទៅថ្ងៃនេះដូចមិនតាន់ទៅឯងតែខ្លះចាស់ហើយសក់ស្កូវហើយនឹងពេនភ្នែនលេងបៀនេះណាញាតិញោមអត់ខ្មាស់គេណាញោមណាបើមិនខ្មាស់អ្នកដតីក៏គួរណាខ្មាស់ខ្លួនឯងឆ្លងកញ្ចក់មើលទៅខ្លួនឯងនឹងប្រមាណភ្លីហើយហើយយើងសង្ឃឹមតែមើលម្នាក់ម្នាក់ហ្នឹងអាយុ60អីសង្ឃឹមបាន100ទៀតទេណងហើយខ្លះគេថាអញ្ចេះញោមកើតមកជាតិធាតមកចានងាប់គង់គេដុតចោលតែសបាយអស់ដៃទៅខ្លះគេថាអញ្ចឹងណាញាតិញោមហើយក្មេងៗឥឡូវហ្នឹងក៏គេថាអញ្ចឹងដែរកើតមកជាតិធាតមកចានផឹកងាប់ចោលគេដែរអញ្ចឹងតែខ្ញុំដែរឃើញក្មេងពកឡានតិចចេះផឹកដែរឃើញហ៎អីផឹកក្រាន់ជាងចាស់ទៀតណាញាតិញោមនៅក្មេងល្អោកណាញាតិញោមអាយុ15 16ចេះពេនភ្នែនចេះជួបជុំមិត្តភ័ក្តិចេះផឹកស៊ីទៅហើយគេថាអីមកងាប់គេដុតចោលសបាយអស់ដៃទៅអស់មែនណាសបាយយូរអស់ដៃមែនណាញាតិញោមកាលណាដួលម៉ូតូដៃអស់មែនពេលខ្លាំងជើងក៏អស់ញាតិញោមណាបើអស់ដៃអស់ជើងល្មមអាចរស់បានបើអស់ក្បាលទៀតបបាក់អេះបើគេថាឲ្យកើតមកជាតិធាតមកចាន់ងាប់សបាយអស់ក្បាលហ្មងដល់ងាប់ហើយញាតិញោមណាញោមណាដល់ណាអញ្ចឹងកុំឲ្យសបាយអស់ដៃពេកសបាយណាណាដែលមិនចង់សបាយប៉ុន្តែគេមានពេលសបាយសបាយយការីស្គាល់ប្រមាណណាញាតិញោមធ្វើខ្លួនឲ្យសបាយនេះស្គាល់កន្លែងសបាយនេះអើស្គាល់កន្លែងសបាយធ្វើខ្លួនឲ្យសบายចោះធម្មសบายមានអត់ញាតិញោមមានធម្មសบายទេមានទេអីដូចຕົកចិត្តមានឆ្លើយហ៎អីលោកទីថាធម្មសบายឯងមិនដែលជ្រៀងធោះសោះធម្មសบายសบายជាមួយធោះណាញាតិញោមពេលខ្លះមនុស្សពួកនឹងធោះសบายចិត្តមែនណាញាតិញោមបើអត់បានជួបគ្នាអ្នកធោះដូចគ្នាដូចប្របាក់ចិត្តញាតិញោមជឿហ៎ពេលខ្លះយើងស្លាប់ជាអ្នកដឹងគ្នាយល់គ្នាអ្នកធអ្នកអាទាំងអស់គ្នាស្រាប់តែទៅជួបអ្នកផឹករាល់ថ្ងៃដូចបបាក់នៅជាមួយណាញោមណាពេញនិយាយវាមិនត្រូវគ្នាណាហើយបើអ្នកធដូចគ្នាដូចប៉ះទៅដូចទៅឆាប់ឆក់គ្នាដូចដេកឆក់ឲ្យដៃទៅញោមទៅឆក់គ្នាត្រូវទៅហ្មងហើយដូចដឹងចិត្តគ្នាដូចយល់ចិត្តគ្នានឹងពេលខ្លះបានស្ដាប់ធល្អហើយធ្លាប់ស្ដាប់តាមប៉ុស្តិ៍វត្ថុធ្លាប់អីខានតែមួយថ្ងៃដូចជាភ្លេចបាត់អ្វីទាំងអស់ដូចជារសេះរសោះជាពិសេសបើសិនជាស្ដាប់រដ្ឋយោអរដ្ឋយោអស់ថ្មទៀតខឹងកូនខឹងចៅទៅហ្មងណាញាតិញោម
អត់បានស្ដាប់ផងនឹងឯងញោមណាពេលខ្លះមនុស្សទម្លាប់ដែរតាមនុស្សទម្លាប់បាបបាបទម្លាប់បន់មនុស្សទម្លាប់តែនិយាយដើមគេដាក់គូដឹងតែនិយាយដើមគេណាញោមណាមនុស្សដែលជាអ្នកប្រកបដោយសេចក្តីបរិសុទ្ធគឺជួបជុំគ្នាញ៉ាំងសេចក្តីបរិសុទ្ធឲ្យកើតឡើងបានចន្ទុលហិរិណាញាតញោមទុលញោមកុំឲ្យផ្អៀងមើលតែញោមរៀបផ្អៀងទៅក្នុងអបាយភូមិទុលញោមឡើងវិញកុំឲ្យផ្អៀងមានសតិនឹងជាចន្ទុលសម្រាប់ទុលញាតញោមធម៌មួយទៀតព្រះអង្គប្រៀបធៀបថាចិត្តគឺជាខ្សែញាក់ចិត្តណ៎ណាគឺជាខ្សែចាំមិនបានព្រះអង្គប្រៀបធៀបតែចិត្តជាខ្សែញាតញោមឃើញគេព្យួរហ្នឹងញាតញោមធ្លាប់ធ្វើស្រែនៅតែថ្មតាថ្មធ្លាប់ឃើញតាំងក្មេងក្មេងតោះមកបោះទៅមិនបានទៅព្យួរទៀតណាញោមហ្នឹងហើយអញ្ចឹងពេលគេទឹមនឹងកល់ទឹមគោហ្នឹងទៅគោមិននឹងមានពីរខ្សែគោមួយខ្សែមួយគោមួយខ្សែមួយយកមកចងជាមួយនឹងដងនឹងកល់ពេលយើងធ្វើដំណើរបោះគោហ្នឹងទៅនឹងកល់ចេះតែទៅមុខទៅញោមញាក់គោនេះគោនេះវិលមកកន្លងវិញមើលតែខុសកន្លងញាក់មួយទៀតមកត្រូវកន្លងវិញណាញាតញោមចឹងអត់ចឹងអត់ហ្នឹងហើយពេលដែលមនុស្សយើងញាក់ខុសចិត្តនេះបីដូចជាខ្សែញាក់ញាតញោមចិត្តហ្នឹងណាចិត្តសពថ្ងៃហ្នឹងណាញាតញោមចិត្តបោះខ្លួនហ្នឹងដឹងអត់ចិត្តហ្នឹងជាខ្សែញាក់ញាតញោមចិត្តហ្នឹងគឺជាខ្សែសម្រាប់ទាញញាតញោមមកវិញពេលខ្លះមនុស្សទាំងចិត្តដល់ព្រមដោយអកុសលទាញមនុស្សទៅកន្លែងអកុសលតែបើញ៉ាំងចិត្តឲ្យដល់ព្រមដោយកុសលចិត្តនេះឯងញ៉ាំងមនុស្សនោះឲ្យទៅកន្លែងល្អដូចគ្នាមនុស្សធំលើចិត្តញាតញោមមេណោពពាំងកមីធម្មាមេណោសេដ្ឋាមេណោមយាឃើញទេបានន័យថាធម៌ទាំងឡាយនឹងមានចិត្តជាប្រធានមានចិត្តដ៏ប្រសើរមានចិត្តដ៏បរិសុទ្ធក៏ដោយសារចិត្តនឹងដែរលោកធម៌ទាំងឡាយមានចិត្តជាប្រធានប្រសើរពុំមានអ្វីធំលើចិត្តដឹងសក់ដឹងទុកមុខគួរអាណិតសម្រេចដោយចិត្តជាអ្នកចាត់ចែងបុគ្គលមានចិត្តជ្រះថ្លាល្អហើយពុំប្រព្រឹត្តឡើយការនាំចំបែងណាញាតិញោមអ្នកមានចិត្តជ្រះថ្លាល្អអត់ប្រព្រឹត្តទេការនាំឲ្យចំបែងឲ្យសើមកណាញាតិញោមណានឹងឯងចិត្តនេះគឺជាខ្សែសម្រាប់ទាញមកវិញឥឡូវហ្នឹងពេលខ្លះមនុស្សយើងអត់មានចិត្តទាញមកវិញនឹងពិបាកណាស់ហើយបើចិត្តជាអកុសលទាញមនុស្សឲ្យទៅរកអកុសលចិត្តជាអំពើបាបទាញមនុស្សឲ្យទៅរកបាបចិត្តជាបុណ្យទាញមនុស្សឲ្យមកស្ដាប់ធម៌ហ្នឹងឯងញោមម៉ែចិត្តជាបុណ្យទាញមកអត់មកហ្នឹងចិត្តបុណ្យទាញមកអត់មែនតែកាយឲ្យវាចាទាញហ៎ចិត្តនេះអ្នកទាញបើចិត្តអត់ទាញចាំតែមកតែញាតញោមម៉ែណែញាតញោមតែឃើញកូនចៅញាតញោមលេងអាទេលេបជាចុចរត់ត្រលចុចរត់ត្រលតែឃើញហ៎ហ្នឹងឯងហើយញាតញោមតែចុចទូទូកឡោហ៎តែចុចអង្គុយហ្នឹងឯងចុចទេលេប៉ោះវាលោតប៉ោះបាយ័នប៉ោះវាលោត CTN ប៉ោះវាលោតតតកហ្នឹងញោមហ្នឹងពងគេចុចមកចិត្តចុចបន់មកចិត្តបន់ចុចញោមមកដើរមកដល់ហ្នឹងញាតញោមធ្វើដំណើរដល់ហ្នឹងពងចិត្តចុចមកតាយើងហ្នឹងគេពងដាក់ថ្មហ្នឹងណាញាតញោមដឹងនៅតាអស់ថ្មដេកស្ដោកហ្នឹងណាញោមណាណាញោមតាអស់ថ្មហើយដេកស្ដោកហ្នឹងឥឡូវហ្នឹងគេកំពុងមានថ្មគេចុចប៉ោះមកប៉ោះមកញាតញោមហើយចាំមើលតាអស់ថ្មចុចពីរប៉ោះមិនទាន់មកផងដល់លាន់អឺឈឺជង្គង់អឺឈឺចកេះអូយបបាក់ណាស់ណាញោមណា
ណោះញោមឥឡូវហ្នឹងតន់នឹងចុចប៉ះមកណានៅថ្មច្រើនណាថ្មដើរបានចុចប៉ះវាលោតភ្លាមហ្នឹងខំប្រឹងមកឲ្យហើយណាញោមណាប្រឹងរូតរះទៅតដល់ពេលអស់ថ្មចាប់បែញាតញោមតេលេកាលណាខូចថ្មឲ្យចុចទ្រទោះដោប៉ោលែងកើតហើយណាញោមណាតើឡើងទៅចុចខ្លួនឯងណាញោមណាមែនអត់ណឹងអញ្ចឹងឥឡូវនឹងចិត្តបំចុចញោមមកឲ្យញោមនឹងឯងប្រឹងណាញាតញោមណាចុចមកឲ្យទទួលយកឲ្យបានហើយចិត្តនឹងអ្នកបញ្ជាដូចតេឡេអញ្ចឹងយើងនឹងអ្នកចុចឲ្យទូរទស្សន៍រត់តប៉ោះនេះប៉ោះនោះចិត្តនឹងបញ្ជាយើងមកស្ដាប់ធោះស្ដាប់ធោះចាំមើលតែចិត្តបញ្ជាដេកដេកភ្លឹងគ្មានដឹងអីទេមនុស្សយើងណាញោមណាខ្លួនយើងមានដឹងអីចិត្តបញ្ជាដេកដេកភ្លឹងចង់ទៅយកទៅណាក៏ទៅទៅគ្មានតែដឹងអីទេហើយតើការណាចិត្តបញ្ជាឲ្យទៅធ្វើបាបធ្វើគ្មានខ្មាស់គ្មានអៀនណាទេណាញាតញោមទៅចាំងងឹតចាំងងល់តែបើញ៉ាំងចិត្តសណ្ដានឲ្យជ្រះថ្លាជាមួយបងចិត្តនោះញ៉ាំងបុគ្គលនោះមិនឲ្យទៅរកអំពើអាក្រក់ទេស្គាល់រថយន្តណាញោមណាឃើញបើកទៅបើកមកស្គាល់ទេអ្នកណាអ្នកបើកថាកង់អ្នកបើកមែនអត់បានន័យថាវាអត់រត់ទៅខ្លួនវាណាញោមណាមកអំពីថាកង់អ្នកបើកកាច់ចង្កូតវាចិត្ត៣ដូចជាថាកង់ឡានចុះឡានណាឡានឡានខ្លួនឯងហ្នឹងកាយជើងដៃភ្នែកទាំងអស់ហ្នឹងជាតួឡានហើយចិត្តកង់បើកតកង់បើកឡានទៅចូលបុកគ្នាបុកខ្ទេចទៅណាញាតញោមណាណាញោមណាហ្នឹងហើយហើយដល់ពេលតកង់បជាទៅឲ្យទៅត្រង់គោរពច្បាប់ចរាចរណ៍កាយគឺឡានហ្នឹងមានតែប៉ះណាមានតែលាត់ឆ្នាំបីតែយើងបើកប្រហើនណាលាត់ឆ្នាំណាមនុស្សយើងអញ្ចឹងណាកាលណាធ្វើឲ្យត្រឹមត្រូវមានតែស្អីតែធ្វើរៀងកោងកាចពេកអាលាត់ដៃអាលាត់ជើងញឹកដែរហ្នឹងណាញោមណាញោមណាហ្នឹងហើយមនុស្សអត់ខុសពីឡានឡានហ្នឹងឯងមានតែកង់បាក់យើងមានតែកង់គឺចិត្តកំពុងតែបញ្ជាញាតញោមដូច្នេះមានចិត្តនឹងឯងគឺជាខ្សែញាតញោមសតិជាផែលស្គាល់ផែលញោមណាហ្នឹងឯងសតិជាផែលផែលនឹងចង់ដាក់អាធំក៏បានដាក់អាតូចក៏បានដែរឲ្យតែជួមុតណាញោមណាហ្នឹងឯងសតិជាផែលឬជន្លួយសម្រាប់វាយគោចាក់គោនោះវាស្ទុះទៅមុខណាញាតញោមណាផែលឬជន្លួយបើសិនជាចង់ឲ្យដីនោះមុតកាន់តែជ្រៅបោះផាលរៀងឲ្យចោតបន្តិចមុតជ្រៅហើយតែបើមិនចង់មុតជ្រៅទេបោះផាលរៀងងើបបន្តិចរត់បថៅបថៅមុតរាក់រាក់ណាញោមណាសតិប្រែមកថាយ៉ាងម៉េចប្រែមកថាការរលឹកដឹងណាញាតញោមសតិហ្នឹងប្រែមកថារលឹករលឹករឿយរឿយសតិហ្នឹងគឺຕົកដូចជាផាលផាលនឹងកុំនឹកឃើញថាមុតហើយនឹងកលអូសទៅនឹងដឹងថាមុតល្អកុំភ្លេចខ្លួនអើយដីអត់មានអីសោះដីនឹងបែបស្រួលតែបើកបើកអូសអូសទៅនឹងចំថ្មមួយណាចំឫសឈើណាបាក់ផាលខ្ទេចណាញោមណាណាញោមអូនស្រួលស្រួលបាក់ផាលខ្ទេចហើយតែបាក់ផាលមកព្រឹកអត់មានបានជួទេណាញោមខាតតេណាញោមណាណាញោមសតិយើងអញ្ចឹងដែរណាកាលណានឹកត្រូវត្រូវកាលណានឹកខុសម្ដងខុសតទេអស់មកជីវិតញាតញោមបើអ្នកខ្លះនឹកខុសណាញាតញោមចឹងហើយបានថាសតិនេះគឺជាថ្នាំជាបាចិត្តពូកែស័ក្តិសិទ្ធខាងបើកបងជន់ខ្វះស្មារតីខ្វះធរល្អដោយតម្រៃអត់មកផ្គរអត់ភ្លៀងឃើញទេសតិនឹងជាបាចិត្តឥឡូវមានចិត្តជាខ្សែញាក់មានសតិនេះជាជន្លួយជួយដាក់ចិត្តណាញាតញោម
ចិត្តលួយនឹងជួយវាយចិត្តចិត្តអើយចិត្តចិត្តឯងនឹងល្មមណាចិត្តចិត្តកុំស្ពឹកពេកណាចិត្តណាសតិនឹងជួយដាស់អញ្ចឹងដែរញាតិញោមសតិប្រែមករលឹកដឹងរួយរួយដឹងអីដឹងខ្លួនខ្លួនឯងខ្លួនពងចាស់ចាស់នឹងដើម្បីអីចាស់ចិត្តស្លាប់ណាញោមណាណាញោមណាញោមកែវស្ដាប់បានទេបានណាញោមណាឲ្យតែបានអអឲ្យណាញោមណងឯងអញ្ចឹងសតិនឹងគឺជាផាជាចលួយហើយកុំសង្ឃឹមណាកុំសង្ឃឹមថាដីតិចដីអត់ថ្មចុះដីខ្លះមានថ្មប្រកបផាលអាចបាក់មុខហើយដីខ្លះមានឫសឈើឬព្រីងឬស្វាយមកចាក់ចូលក្នុងហ្នឹងឬថ្នោតក្តីហ្នឹងចូលក្នុងហ្នឹងបាក់ផាលខ្ទេចញោមណាចឹងកុំភ្លេចណាក្រែងលោកថ្ងៃខ្លះភ្លាត់សតិដែលលឺគេអ្នកគេថាភ្លាត់សតិហ៎ភ្លាត់សតិលប់សតិហ្នឹងញាតិញោមមែនអត់មនុស្សលប់សតិអត់សតិក្នុងខ្លួនលប់ហើយកុំឲ្យភ្លាត់អញ្ចឹងណាញាតិញោមពេលខ្លះសតិនេះគឺជាថ្នាំស័ក្តិសិទ្ធិណាខាងជាបាចិត្តហើយបកកែបើកបោហើយបើខ្វះស្មារតីនេះបានន័យថាខ្វះសតិហ្នឹងខ្វះស្មារតីខ្វះធម៌ល្អដោយដំរីអត់មកក៏អត់ភ្លៀងយល់ទេញោមណាដំរីអត់មកមកដំរីតែអត់ហើយពិបាកណាបើគេមានមកដំរីគេបរៀនឲ្យរាន់ក៏បានដែរដំរីមែនទេតើមើលភ្នំតាម៉ៅមើលរាប់មកញាតិញោមមើលស្អាតលើឲ្យតើឲ្យលុយគេរាប់ដូចមនុស្សអញ្ចឹងដែរញាតិញោមហ្នឹងគេមានមកតម្រៃណាញាតិញោមឲ្យតម្រៃអត់មកនៅក្នុងព្រៃមិនដែរស្គាល់មនុស្សមិនដែរស្គាល់អីល្អល្អទាំងអស់អាក្រក់ទាំងអស់មិនដឹងថាអ្វីនោះល្អអ្វីនោះអាក្រក់ប្របាក់ដែរតម្រៃឲ្យផ្គរអត់ភ្លៀងណែដោយផ្គរអត់ភ្លៀងហ្នឹងគ្រាន់តែលាន់ផ្គរលាន់ក្តាំងក្តាំងមកចាក់ទឹកចោលអស់ក្នុងពាងដឹងតែចាំទឹកភ្លៀងណាភ្លៀងណាសាប់តែកកទៅមានភ្លៀងហើយណាអត់សោះឯងខាតទេទឹកណាញោមណាមនុស្សដូចគ្នាមានសតិដើម្បីជួយដាស់តឿនក្រើនរំលឹកខ្លួនឯងរាល់ពេលវេលារាល់ពេលដេករាល់ពេលដើររាល់ពេលនិយាយរាល់ពេលស្ដាប់រាល់ពេលគិតរាល់ពេលហូបសពគ្រប់ទាំងអស់សតិនៅជាមួយនឹងញាតិញោមណាញោមណាហើយមានសតិនៅជាមួយគឺជាផាឬក៏ជាចន្លួយនឹងផងកុំឲ្យភ្លេចញាតិញោមក្រែងលោសតិនេះនាំមនុស្សយើងខ្លះបាក់សតិបាក់សតិទៅមនុស្សឈួនបាក់សតិផ្លាត់សតិបន្តិចទៅមនុស្សនោះគ្រោះថ្នាក់ដូចអ្នកបើករថយន្តអ្នកបើកម៉ូតូមនុស្សអត់សតិគ្រោះថ្នាក់បុកគ្នាណាញាតិញោមណាចឹងយកសតិនឹងឯងគឺជាផាសម្រាប់ភ្ជួរឲ្យមុតក្នុងដីនឹងទៅណាញាតិញោមហើយបានភោគផលមកបរិភោគព្រះដ៏មានពភៈព្រះអង្គមានហើយព្រះអង្គបរិបោហើយព្រះអង្គសុតហើយព្រះអង្គលែងត្រូវការបានន័យថាព្រះអង្គលែងធ្វើស្រែទៀតព្រះអង្គនិយាយជាមួយនឹងភារទ្វាជាក់នឹងថាអញ្ចឹងណាថាតថាគតលែងធ្វើទៀតហើយធ្វើតែម្ដងនឹងគតឥឡូវព្រះអង្គលែងធ្វើទៀតឯតាព្រះអង្គមានទទួលបានមកទុកវេទនាទៀតឯណាយើងឯតាធ្វើរាល់ឆ្នាំណាញោមណាយើងនឹងតែទុករាល់ឆ្នាំនឹងទុកនេះទុកនោះរហូតដល់ដាច់ខ្យល់ម៉ាត់ជប់ទុកហើយនឹងកូនណែទុកម្ដងណាញោមណាកូនទុកផ្លែតហ្នឹងយំហូទឹកភ្នែកហ៊ីហ៊ីហ៊ីទៅបន់100ថ្ងៃដាក់បាសលក់លាន់ទៅណាញោមណាណាញោមប្រាថ្នាកន្លែងខ្លះទេណាកុំមុខជូកន្លែងខ្លះអញ្ចឹងម៉ែស្លាប់យំអូយយំម៉ែអូយម៉ែអូយហូរទឹកភ្នែកញាតញោមប្រហែលបន់100ថ្ងៃម៉ែដាក់បាសលក់ផឹកគ្មានទៅឃើញម៉ែបន្តិចជឿមានទេញាតញោមជឿអត់
នេះខ្លះសបាយណាស់ណាញាតិញោមនឹងថ្មបជាធរនឹងដើម្បីឲ្យញាតិញោមសង្កេតឲ្យត្រេះរិះពិចារណាភីរទ្វាជាកសិភីរទ្វាជានឹងស្ដាប់ធម៌ព្រះអង្គហើយអូយព្រះអង្គល្អបាយះដែលប្រពន្ធធ្វើមកនឹងណាខ្ញុំម្ចាស់ខ្ញុំព្រះអង្គអត់បរិភពឯថ្ងៃហ្នឹងខ្ញុំព្រះអង្គសុំប្រគេនចំពោះព្រះអង្គព្រោះព្រះអង្គធ្វើស្រែដូចខ្ញុំព្រះអង្គដែរណាញាតិញោមដឹងថាព្រះអង្គធ្វើស្រែដែរតែស្រែព្រះអង្គអស់ចាណាស់ស្រែព្រះអង្គអត់ដូចស្រែខ្ញុំម្ចាស់ទេស្រែខ្ញុំព្រះអង្គអត់ល្អទេស្រែព្រះអង្គល្អមែនតើដូច្នេះសុំប្រគេនព្រះអង្គហើយដល់នៅសរណគមគឺពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈជាទីពឹងទីរលឹកអស់មួយជីវិតរបស់កសិភីរទ្វាជាមានសេចក្តីពឺស្ដាក្នុងបៃតកលេខ54ទំព័រ26ណាញាតិញោមណងហើយព្រះអង្គសម្ដែងជាមួយកសិភារទ្វាជាព្រាមសទ្ធាមិញទុកដូចជាអីសទ្ធាជាពូចមែនអត់សទ្ធាជាពូចតបៈមិញជាទឹកភ្លៀងមែនអត់តបៈធរជាទឹកភ្លៀងមានប្រាជ្ញាជានិមជាអ្នកកលណាមានហិរិជាចន្ទលមានចិត្តជាខ្សែមានសតិជាផាលនិងចន្លួយណាញាតិញោមណាសូមអនុមោទនាចាំហើយណាប៉ណ្ណឹងចោះឲ្យបានជាប្រយោជន៍សម្រាប់ញាតិញោមទាំងអស់គ្នាដែលបានស្ដាប់នៅទីនេះនិងពុទ្ធបរិស័ទបានស្ដាប់តាមវិទ្យុផោងរាល់បញ្ហាកុសឆ្គងការសម្ដែងពធរបស់ខ្ញុំកណាត់ស្វាភិបសូមប្រគល់ចាស់ញាតិញោមទាំងអស់អភ័យទោសអធិស្ឋានចំពោះខ្ញុំកណាត់ស្វាភិបអ្នកសម្ដែងពធរផងនិងសូមប្រគេនបុណ្យកុសលគុណចាស់គ្រប់ព្រះអង្គជួយបុណ្យកុសលញាតិញោមប្រុសស្រីទាំងអស់ដែលបានស្ដាប់ពធរនេះវេលាកាសនេះសូមឲ្យជាអ្នកដឹងច្បាស់ឃើញច្បាស់នៅសេចក្តីល្អសមាធិទីបំផុតនៃជាតិអស់ទៅនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីសូមអនុមោទនីបន់អនុមោទនីមគ្គផលអនុមោទនីអញ្ចឹងសង្ឃិពេលអ្នកសម្បត្តិធ្វើទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង